កិច្ចជំន िती គ្រប់សម្រាប់ព័ត៌មាននេះគឺប៉ែព័ន្ធទៅនឹងព្រះរាជអាជ្ញាទីក្រុងបេកាំងបានបដងក្រុមហ៊ុនវិឆាដែលជាបົດសិម្ពាន់របស់ក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនថែនសិនដោយបានចប្រកាសថាក្រុមហ៊ុនមួយនេះមិនបានគោរពទៅតាមច្បាប់ការពីអនាគតនេះបតាមការជិញផ្សាយដោយសារព័ត៌មានរយទ័រដែលបានជិញផ្សាយនៅថ្ងៃទី9ខែសីហាឆ្នាំ2021 ព្រះរាជអាញ្ញត្តិក្រុងបេកាំងបានបដិងប្រឆាំងក្រុមហ៊ុនវិឆាតដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនបញ្ច័យកពវិជានិងកម្សាន្តយាររបស់ជិតថែនសិនដែលបានចាប់ប្រកាសថាបណ្ដាញសង្គមវិឆាតมันគោរពទៅតាមច្បាប់ការពីអានិតិជននេះបតាមកាយចិញ្ចផ្សាយដោយសារព័ត៌មានរយតើនៅថ្ងៃទី9ខែសីហាឆ្នាំ2021បណ្ដឹងផលប្រយោជន៍សាធារណៈមួយត្រូវបានព្រះរាជអាញ្ញាកលើកឡើងថាមុខងារយូនមូតនៅលើបណ្ដាញសង្គមវិឆាតมันបានគោរពតាមច្បាប់របស់ប្រទេសជិត ប៉ុន្តែយោងតាមឯកសារនិពន្ធបណ្ដឹងមិនបានបញ្ជាក់ថាយូនម ூட் នេះខុសច្បាប់ត្រង់ចំណុចណានោះទេហើយនៅពេលនេះក្រុមហ៊ុនវិឆាតនិងមេធំគឺថែនសិនក៏មិនទាន់មានប្រតិកម្មអ្វីដែរមកងាកយូនម ூட் នៅលើកម្មវិធីវិឆាតត្រូវបានគេប្រើប្រាស់សម្រាប់យុវវ័យនៅក្នុងការចូលលេងហ្គេមការទូទាត់ប្រាក់និងការស្វែងរកមិត្តភក្តិដែលនៅក្នុងចិត្តចិត្តបំផុតដែលវាមើលទៅហាក់បីដូចជាគ្មានអ្វីខុសទៅនឹងច្បាប់នោះទេ អាញាធរជនបានអំពីវានិយោឲ្យអានិតិជនត្រូវបានការពីឲ្យប្រសារជាមុនពីគ្រោះថ្នាក់តាមអ៊ីនធឺណិតនិងបានរិះគន់ទៅលើឧស្សាហកម្មវីដេអូហ្គេមក៏ជាវិទិកាអនឡាញជាច្រើនទៀតពពន់ទៅនឹងការការពីអានិតិជនក្រុមហ៊ុន Tencent ថ្មីថ្មីនេះបានធ្វើការកែតម្រង់នយោលការសម្រាប់ការលេងហ្គេមនិងការកម្សាន្តលើបដ aign សង្គមរបស់ខ្លួនដោយនៅក្នុងនោះគឺបដៅទៅលើកុមារមិនត្រូវបានអនុញ្ញាតឲ្យប្រប្របដ aign សង្គមក្នុងការលេងហ្គេមឡើយ ន <Sess> ៅក្នុងរយៈពេល1ឆ្នាំក្រោយនេះរដ្ឋハភិบาลចិនបានចាប់ផ្ដើមអនុវត្តវិធានការប្រឆាំងអំពើពុករលួយលើក្រុមហ៊ុនធំធំរបស់ខ្លួនដោយកាត់ពីប្រមាណខែមុនបានបញ្ផាពិន័យក្រុមហ៊ុន Alibaba លើទឹកប្រាក់ជាង2.7ពាន់លានដុល្លារអាមេរិកបែបពលការប្រ ap ប្រាស់អធិបុលរបស់ខ្លួនធ្វើការប្រកួតប្រជែងដោយមិនមានភាពស្មោះត្រង់ចំណែកក្រុមហ៊ុន Tencent ក៏កំពុងតែត្រូវបានរដ្ឋハភិบาลចិនគៀបសង្កត់ជាបណ្ដាបណ្ដាផងដែរ គួបញ្ជាក់ផងដែរថាចាប់តាំងពីរដ្ឋាភិបាលអនុវត្តវិធានការប្រឆាំងអំពើពុករលួយទៅលើក្រុមហ៊ុន Tension បានធ្វើឲ្យលោក Mahouting <coughs> ដែលមនុស្សភេរច្រើនត្រូវបានកេស្កល់ថាពូនីម៉ាជាស្ថាបនិកក្រុមហ៊ុន Tension បានខាតបង់ប្រាក់រហូតដល់ទៅ14,000ដុល្លារអមេរិកនិងបានធ្លាក់មកនៅលេខ rang ទី3នៃកម្ពុជាសិស្សជនដែលមានទ្របច្រើនជាងគេបំផុត